រឿងដើមឈើមានវិញ្ញាណលោកពូតារាជាអ្នកកាប់ឈើម្នាក់ដែលតែងតែចូលព្រៃជ្រៅដើម្បីកាប់ឈើគាត់មិនដែលជឿរឿងខ្មោចអ្វីនោះទេ ថ្ងៃមួយគាត់បានរកឃើញដើមឈើធំមួយដើមដែលមានរាងចម្លែកដើមឈើនោះមានមែកធំៗរនិងរនងហើយមើលទៅដូចជាកំពុងតែឈោងដៃមករកគាត់លោកពូតារាបានសម្រេចចិត្តថានឹងកាប់ដើមឈើនោះ ពេលគាត់ចាប់ដើមកាប់រំពេចនោះគាត់បានឮសំឡេងស្រែករបស់មនុស្សលាន់ឮចេញពីក្នុងដើមឈើសំឡេងនោះស្ដាប់ទៅដូចជាឈឺកាប់ខ្លាំងណាស់លោកពូតារាភ័យស្វងស្លោហើយឈប់កាប់គាត់គិតថាគាត់យល់ច្រឡំតែពេលគាត់ចាប់ផ្ដើមកាប់ម្ដងទៀតសំឡេងស្រែកនោះក៏បានបន្លឺឡើងម្ដងទៀតតែលើកនេះវាកាន់តែឮខ្លាំងជាងមុនគាត់បានឃើញឈាមពណ៌ក្រហមបានហូរចេញពីដើមឈើនោះ លោកពូតារាភ័យស្រន់ស្លោហើយបោះពូថៅចៅរួចរត់ចេញពីព្រៃនោះ ដោយមិនបានងាកក្រោយឡើយចាប់ពីថ្ងៃនោះមកលោកពូតារាបានឈប់កាប់ឈើទៀតហើយគាត់ដឹងថាដើមឈើនោះ មានវិញ្ញាណជាប់នឹងវា ហើយវិញ្ញាណនោះមិនចង់ឲ្យនរណាម្នាក់រំខានឡើយ។